บางเมียสมองตามไปกีซ่าตรายแต่เมียสมองตรำตรายไปไปให้พวกเยอะมันแจ้งบางเมียสมองตามไปกีซ่าไปไปให้พวกเยอะมันแจ้งบางเมียสมองตามไปกีซ่าការអភិវឌ្ឍតែងបង្កឲ្យមានចំនួនដីធ្លីឆ្លើយតបទៅនឹងបញ្ហានេះគោលការណ៍ណែនាំដល់ស្ម័គ្រចិត្តស្ដីពីអភិបាលកិច្ចប្រកបដោយការទទួលខុសត្រូវលើការកាន់កាប់ដីជលផលនិងព្រៃឈើក្នុងបរិបទនៃសន្តិសុខស្បៀងជាតិដែលហៅកាត់ថា VGGT ដើរតួសំខាន់ក្នុងការណែនាំនិងជំរុញឲ្យមានអភិបាលកិច្ចលើការកាន់កាប់ដីធនធានជលផលនិងព្រៃឈើឲ្យកាន់តែមានប្រសិទ្ធភាពប៉ុន្តែការគោរពគោលការណ៍ VGGT នៅកម្ពុជានៅពុំទាន់ពេញលេញនៅឡើយទេជាក់ស្ដែងយើងនឹងលើកយកគម្រោងអាងស្តុកទឹកស្ទឹងស្រែង2ក្នុងករណីអាកាសមកធ្វើការវាស់វែង1ការជួលដំណឹងពីសិទ្ធិស្របច្បាប់និងមិនស្របច្បាប់របស់ប្រជាជនសម្រាប់គម្រោងទាំងពីររដ្ឋសុទ្ធតែទទួលស្គាល់ភាពស្របច្បាប់ក្នុងការកាន់កាប់ដីធ្លីរបស់ប្រជាពលរដ្ឋដែលបានផ្ដល់ជូននៅសិភ័យគ្រួសារនិងឯកសារផ្សេងៗតែចំពោះអាកាសរដ្ឋមិនបានចាត់វិធានការហាមឃាត់ចូលកាន់កាប់ពីដំបូងយើងជាបដើម្បីជៀសវាងបញ្ហារដ្ឋគួរមានវិធានការហាមឃាត់និងជួយដំណឹងពីភាពមិនស្របច្បាប់របស់ប្រជាពលរដ្ឋក្នុងការចូលកាន់កាប់ដីធ្លីដើម្បីពួកគាត់រើសទីតាំងផ្សេងដែលស្របច្បាប់2ការពិគ្រោះយោបល់និងការចូលរួមសម្រាប់គម្រោងអាងស្តុកទឹកស្ទឹងស្រែង2គ្រួសារដែលរងផលប៉ះពាល់ពុំទទួលបានការពិគ្រោះយោបល់ទូលំទូលាយមុនពេលគម្រោងចាប់ផ្ដើមដែលបណ្ដាលឲ្យពួកគាត់តវ៉ាប្រឆាំងគម្រោងអភិវឌ្ឍន៍ឥតឈប់ឈរចំណែកអាកាសរវិញការពិគ្រោះយោបល់មានការចូលរួមទូលំទូលាយនិងច្រើនលើកច្រើនសាររហូតទទួលបានការយល់ព្រមពីប្រជាពលរដ្ឋភាគច្រើនមុនពេលគម្រោងចាប់ផ្ដើមហេតុនេះរដ្ឋនិងក្រុមហ៊ុនឯកជនគួរដាក់បង្ហាញជាសាធារណៈរាល់ព័ត៌មានពីគម្រោងអភិវឌ្ឍន៍និងបើកឱកាសក្នុងការចរចាដើម្បីទទួលបានការយល់ព្រមដោយស្ម័គ្រចិត្តពីសហគមន៍រងផលប៉ះពាល់មុនពេលចាប់ផ្ដើមអនុវត្តគម្រោងបីការទទួលបានសំណងយុតិធម៌និងសំរុំក្នុងគម្រោងអាងស្តុកទឹកស្ទឹងស្រែង2ប្រជាពលរដ្ឋសប្បាយចិត្តដែលបញ្ហាសំណងត្រូវបានដោះស្រាយប៉ុន្តែមានករណីភូមិមួយដែលប្រជាពលរដ្ឋពុំទទួលបានសំណងយុតិធម៌ទេព្រោះរដ្ឋបានយកកម្មវិធីសម្បទានសង្គមកិច្ចមកដោះស្រាយឯគម្រោងអាកាសរប្រជាពលរដ្ឋភាគច្រើនរីករាយក្នុងការទទួលយកសំណងដោយសារមានការឯកភាពដែលស្ម័គ្រចិត្តតាមអត្រាសំណងដែលសហគមន៍អាចទទួលយកបានដូច្នេះរដ្ឋគួរបង្កើនប្រសិទ្ធភាពក្នុងការទូទាត់សំណងដោយមានគោលនយោបាយជាតិស្ដីពីសំណងដែលស្របតាមតម្លៃដីទីផ្សារនិងផលប៉ះពាល់ផ្សេងផ្សេងហើយត្រូវផ្ដល់សំណងមុនពេលចាប់ផ្ដើមគម្រោងរាជរដ្ឋាភិបាលនិងស្ថាប័នឯកជនត្រូវគោរពសិទ្ធិដីធ្លីរបស់ប្រជាពលរដ្ឋនិងកាត់គូពីប្រជាពលរដ្ឋមុនប្រាក់ចំណេញ